អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះចូលស្តុកមកមួយទៀតហើយបាទប្រភេទ Ford ណាបាទ Ford នេះដែរគឺផលិតនៅឆ្នាំ2012បាទ2012បាទពណ៌ខ្មៅស៊ីនឡានស្អាតណាបងប្អូនណាបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជើញមកមើលមកបាទទីតាំងគឺនៅភ្នំពេញណានៅម្ដុំចំចៅបាទចំហៀងក្រួយឆ្វេងនេះបាទឡាននៅស្អាតណាបាទ លាក់លេខជាន់វែងហើយបាទចឹងសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជួយមកមើលមកបាទទីតាំងគឺនៅភ្នំពេញណាបាទនៅម្ដុំតោមចៅបាទនេះឡាននៅស្អាតនៅសំណុំបាទដល់ពុកម៉ែបងប្អូនមើលខាងក្នុងវិញបាទនេះជាងទ្វារតលាយបាទនេះឡានរៀបចំឡានស្អាតអស់ហើយបាទ សម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍ជួយមកមើលបាទនេះជាងទ្វារក្នុងលឿងបាទនេះលេខអូតូហ៎បាទនេះសូមពុកម៉ែបងប្អូនចាប់អារម្មណ៍ជួយមកមើលមកបាទទីតាំងនៅភ្នំពេញហើយឯកសារមានគ្រប់ហ៎ជាពុនផ្លូវគឺមានគ្រប់ទាំងអស់ណាបាទនេះ2026នេះ2024បាទពុនផ្លូវ60ម៉ឺនបាទឡាននៅស្អាតតានីជូនណាបាទឡានផ្សេងញញតែម្ដងបាទនេះតិចទៀតចាំពុកម៉ែបងប្អូនចង់មើលប្លុកម៉ាស៊ីនពុកម៉ែបងប្អូន chat មកបាទចាំដាក់រូបថតជូនបាទហើយពុកម៉ែបងប្អូនកុំភ្លេចណាបាទតាក់ទងមកតាម Telegram ក៏បានដែរបាទ Telegram លេខ012បាទ33 77 79បាទតាក់ទងតាម Telegram ក៏បាន chat មកក៏បានដែរបាទឡានស្អាតហើយជាចុងក្រោយនេះអរគុណដល់ពុកម៉ែបងប្អូនតែតែតាមដានវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទកុំភ្លេចគឺ like គឺ share ផងពុកម៉ែបងប្អូនណាបាទអរគុណនិងជំរាបលា។